លោកណេសបរជិតិមេត្រីពុទ្ធបរិស័ទជាច្រើនមានសទ្ធាច្រើនធ្លាក្នុងការបំពេញបុណកុសលនិងការថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រសាទស្រះកណ្ណាខចាស់ដែលអញ្ជើញមកពីក្រុមមជ្ឈដ្ឋានដែលឡើងក្នុងថ្ងៃពុទ្ធ3កើតខែមិគសាឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020នេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តកណ្ដាលបានចូលរួមត្រោតត្រងការសិក្សារៀនសូត្ររបស់សមនិកស ត្រូវទ្រង់ចង្ហាន់ប្រសងនិងត្រូវទ្រង់វិស័យកសាងលានានៅក្នុងវត្តដែលកំពុងទទួលការខ្វះខាតដែកខ្សាច់ស៊ីម៉ងថ្មនិងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទูลថ្វាយសម្ដេចព្រះដេចជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជួយជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មលង្ការោច័ន្ទសិទ្ធិក្នុងអារាមមួយនេះមានកលការ៣យ៉ាងធំធំ គឺអប់រំសັບផ្សាយក្នុងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងប្រពុតសាសនារបស់យើងជាចំណុចបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពោពុទ្ធបរិស័ទទាំងអស់បានជួបប្រてយតនឹងពុទ្ធពលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លាំងឃ្លាតឡាយសុខោបុញ្ញសោចយោការសន្សំបុណ្យរំលែងនូវអនិច្ចនៃសេចក្តីសុខសូមអរប្រគុណនិងសូមអរគុណ